ជប់នេះជួបព្រៃបំបីសម្បុកវាតែម្ដងទៅបើថាពិបាកពេកក៏អាចជឿនគុណគូមើលទៅថាអាចលេងឈ្នះពួកវាដែរឬអត់វាមានក្មេងព្រីដែលជាគុណក្រក់នៅការពីវាតែមើលទៅដូចជាវាអំនួតណាស់បើចង់បំបែកវាតោះតែចាប់គុណក្រក់វាសិនក្រោយពីបានប៉ះពាក្យសម្ដីគ្នារួចមកពួកគាត់ក៏បានដើរចេញត្រឡប់មកវិញដោយដឹងក្នុងចិត្តថាយប់នេះបើពួកគាត់មិនមករកគេទេក៏ពួកគេមករកគាត់ដែរពេលនោះពួកគាត់ទាំង5ក៏បានជិះរទេះហើយធ្វើដំណើរចេញពីទីនោះតែពេលនោះគឺពួកគាត់មិនបានត្រឡប់ទៅវិញនោះទេគឺពួកគាត់បរទេះសម្ដៅចូលទៅកាន់ព្រៃដែលនៅបរិវេណភ្នំនេះតែម្ដងព្រោះពួកគាត់ថាយប់នេះពួកគាត់នឹងបំបែកក្រុមចៅមួយនេះហើយក្នុងព្រៃយប់នេះគឺនៅតែ4នាក់តែប៉ុណ្ណោះចំណែកអ៊ំយីគាត់ក៏បរទេះត្រឡប់ទៅវិញពេលយប់ក៏បានមកដល់នៅក្នុងព្រៃនាជំរាលភ្នំព្រានព្រៃទាំង3និងអ៊ំឈុនក៏បានអង្គុយទល់មុខភ្នក់ភ្លើងដែលបានបង្កើតនិយាយគ្នានិងបានត្រៀមខ្លួនរួចជាស្រេចនៅយប់បន្តិចពួកគាត់ទាំង4ក៏បាននាំគ្នាដើរកាត់ព្រៃទៅរកកន្លែងរបស់ពួកចៅទាំងនោះដោយពេលនោះពួកគាត់មិនទាន់ចូលទៅជិតពេកនោះទេព្រោះគាត់ដឹងថាគេមានកូនក្រក់ហើយច្បាស់ជាគេប្រើកូនក្រក់គេឲ្យមករកពួកគាត់ជាមិនខានហើយក្រុមចៅនោះក៏ច្បាស់ជារៀបចំក្បួនពិធីមុននឹងមករកពួកគាត់ព្រោះតែគេដឹងថាពួកគាត់នេះក៏ចេះនៅមន្តអាគមនោះដែរដោយសារតែបែបនេះហើយទើបពួកគាត់សម្រេចចិត្តទៅរកពួកគេមុនដោយមិនឲ្យពួកគេត្រៀមនៅអ្វីៗទៅតាមផែនការរបស់ពួកគេនោះទេពេលដែលពួកគាត់បានទៅដល់ក៏បានសម្លឹងមើលទៅក៏មិនបានឃើញអ្នកណានៅខាងក្រៅនោះទេ